ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពីបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឆរណៃឡើយទេវតាជួយផងខ្ញុំសូមអរគុណដល់លោកពុកដែលលោកពងបានផ្ដល់កំណត់មួយនេះមកឲ្យខ្ញុំសូមលោកពងកុំបាច់បារម្ភអីខ្ញុំមិនធ្វើឲ្យពូចពងរបស់លោកពងអាប់អន់នោះទេនាងមិនបានមកអង្គុយនឹងចាញ់ព្រាមតើមិនលោកមិនខិតមានកន្លែងណាឲ្យខ្ញុំអង្គុយហើយនាងមកធ្វើស្អីនៅនឹងយីពេលឆែកបាយខ្ញុំមិនឆែកបាយកន្លែងឆែកបាយនៅនឹងហ្នឹងនាងបាននឹងណយអោកនាងចាញ់តើក្រៅចង់ចេញតែខ្លួនឯងឬក៏ចង់ឲ្យយើងច្រាននឹងចេញទៅមិនលូតទេឆាប់ចេញណាឆាប់ចេញលូណាចូលទៅស្អីមករៀបបាយមកមនុស្សស្រីធន់នឹងហើយជាប្របាក់និយាយគ្នាណាThank you.
ណែនាងឆាប់ចាញ់ពីបន្ទប់ខ្ញុំភ្លាមទៅខ្ញុំចាញ់បើសិនជាលោកហ៊ានតែដឹងខ្ញុំមកណាខ្ញុំប្រកាសជាដាល់ប្រកាយប្រកាសប្រាប់គេថាលោកមានខ្លួនជាសេដ្ឋីប៉ុន្តែទៅប្រពន្ធណាដូចខ្ញុំអំរើនាងហ៊ានណាត្រូវឯងថាខ្ញុំហ៊ានចង់សាកមើលអត់យីការ៉េតិចដេកលក់ទៅអាប៉ាក់នឹងធ្វើស្អីយើងទៅការ៉េបត់ភ្លើងសិនណែនាងហើយមកអត់ភ្លើងអីស្មាននឹងនាងធ្វើស្អីណែខ្ញុំចង់ឲ្យខ្ញុំចង់មកអត់ជារឿងរបស់ខ្ញុំហើយបើនាងអត់ភ្លើងអញ្ចឹងយើងដេកមិនលក់អីលោកដេកលក់ដេកមិនលក់មានតាក់ទងអីជាមួយខ្ញុំណែលោកយ៉ាងម៉េចខ្វះកន្លែងដេកជាបាមកដេកហ្នឹងអត់ភ្លើងសិនទៅហាអើយវាមិនឃើញលង្កាទេអីអត់ភ្លើងសិនទៅទឹមទឹមហ្នឹងអីបលត់ភ្លើងវិញតើអេលោកមានបញ្ហាមិញអត់ខ្ញុំបលត់ភ្លើងហើយឥឡូវអត់ខ្ញុំបលត់ភ្លើងឥឡូវអត់បលត់ភ្លើងវិញទៀតណាគួរទេហើយនាងកើតស្អីដែរលោកលទួមច្រើនណាគេប្រាប់ឲ្យបលត់ភ្លើងក៏បលត់ទៅកូនអ្នកមានប្របាក់ផ្គប់ចិត្តដល់ប្រាប់នាងហើយកុំមកធ្វើអីផ្ដេសផ្ដាស
លោកយាយនេះគឺជាប្រពន្ធចុងរបស់លោកពុកម៉ែណែដែលវៃលោកផោបើហើយណាហ៊ានចូលមកនឹងណាអ៊ំខ្ញុំសុំនំមួយបានអត់អូយអ៊ំកុំអោយកុំរាប់រងមនុស្សម្នាក់នឹងអីឋានៈត្រឹមជាបើបំរើគេសោះតែបែរជាបន្លំខ្លួនធ្វើជាកូនសថីមរៀបការជាមួយអ្នកប្រុសយើងមនុស្សបោកប្រាស់បែបនេះហ៎ពួកយើងមិនគួរយកខ្លួនទៅរាប់អានទេនាងវ៉ាន់ណានិយាយត្រូវលោកប្រុសហ៎បានប្រាប់ពួកយើងថានាងគឺជាស្រីបំរើប្រុសប្រពន្ធលោកប្រុសហ៎គឺម្ដាយអ្នកនាងមលីម្ដាយបងអ្នកនាងមលីចាំមលីជាអ្នកណាអ្នកនាងមលីគឺជាកូនស្រីតែម្នាក់គត់របស់អ្នកប្រុសធិរាជហ្នឹងហ៎ច្រកអប្រៃលោកគឺជាមនុស្សដែលថោកទីបំផុតដែលខ្ញុំធ្លាប់ស្គាល់ហើយនេះគេឈ្មោះឆេបានមិនចេះទាំងឡាយយើងលេចយើងប្រាប់ទៅហើយខ្ញុំសំដីខ្លាំធំជាមួយយើងអត់សោះត្រឹមតែជាកញ្ចាស់គេទេទោះបីជាខ្ញុំជាកញ្ចាស់គេមែនណាក៏មិនថោកទៅនេះជាលោកដែរមានប្រពន្ធមានកូនរួចទៅហើយមកតោងទាមការជាមួយខ្ញុំធ្វើស្អីទៀតលេចដៃយើងមិនលេចកុំចង់សំដីធំជាមួយយើងអត់សោះយើងប្រាប់មានយិតគូសាររបស់នាងក៏វាមិនលើសយើងប្រហែលដែរមានល្បិចខ្សែលើអាក្រក់ទាំងពុជសម្ដានគ្រួសាររបស់លោកហ្នឹងតែថោកទៀតនោះខ្ញុំនឹងទៅផ្ទះខ្ញុំវិញនាងសាក់ឈាមជំនាញទៀតទៅសាក់ទៅយើងនឹងឲ្យនាងស្គាល់រੂឥឡូវហ្នឹងកុំមកចង់គម្រាមខ្ញុំឲ្យសោះអាសម្បត្តិសន្យាស្អីហ្នឹងវាលែងមានប្រសិទ្ធភាពទៀតហើយប្រលោកមានប្រពន្ធមានកូនរួចទៅហើយណែខ្លួនមួយកុំចង់ចេះទុកពី
្រយ័ត្នលងទឹកស្លាប់ទៅបើយើងលិចលងបាត់ទៅយើងក៏មិនឲ្យនាងឈរលើគុកដែរយើងនឹងឲ្យនាងសងគ្រប់យ៉ាងសងគ្រប់រឿងដែលគ្រួសារនាងធ្វើមកដាក់លើយើងយើងនឹងឲ្យគ្រួសារនាងវិនាសដូចជាផ្សែងនាងចាំទុកទៅមើលមកគេសល់ច្បាស់ទៅគ្មានថ្ងៃអនុញ្ញាតមកធ្វើបាបទេបើសិនជាខ្ញុំធ្លាក់នរកមែនណាខ្ញុំក៏ទាញលោកទៅនរកដូចគ្នាយើសំដីខ្លាំងណាស់មកមកជាមួយយើងយេទីស្គកទេយ៉ាងម៉េចលោកប្តីបើមានប្រពន្ធជាទេសកោប្តីក៏ជាទេសកោនៅតែគ្នាណាយើងចាំទៅចាំទុកក្នុងជីវិតចាប់ពីថ្ងៃនេះទៅយើងនឹងឲ្យនាងរងទុកវេទនាបានតាស្វាគមន៍គ្រប់ពេលខ្ញុំក៏នឹងឲ្យលោកស្គាល់រសជាតិរងទុកវេទនាដែលលោកបងប្រាប់ខ្ញុំឯកែក្នុងឆ្នាំងនឹងបងអង្កាលឆ្អិនដែរណែនាងមកអង្គុយធ្វើស្អីនៅកន្លែងហ្នឹងហើយវាស្អីលោកណែកុំមិនចង់ធ្វើបោកខ្ញុំមិនសោះណាខ្ញុំមានការងារនាងធ្វើក្រែងតែនាងចូលចិត្តរែកទឹកខ្លាំងណាស់អីរែកទៅអូយរែកទឹកស្អីហ្នឹងខ្ញុំមិនចេះទេណែអ្នកផ្ទះខ្ញុំគេថ្នោខ្ញុំណាស់គេមកខ្ញុំរែកទឹកអីអញ្ចឹងទេខ្ញុំមិនចេះទៅកុំមកលេងល្បិចជាមួយយើងឯសោះយើងមិនចាញ់ល្បិចស្រាលស្រាលរបស់នាងនោះទេដងរែកថ្មីខ្ញុំចេះរែកទេណែកុំប្រាប់ខ្ញុំណាថាខ្លួនជាប្រុសប៉ុន្តែអត់ចេះរែកទឹកឲ្យមកប្រើស្រីអូយកុំសាកខ្លាំងណាគ្រាន់តែរែកទឹកប៉ុណ្ណឹងក៏មិនចេះធ្វើដែរយ៉ាងម៉េចមិនខ្មាស់អ្នកបម្រើទេនាងបានបងផ្លែធំធំចាំមើលថាយើងប្រកែកទឹកប៉ុណ្ណាលោកឆាន់មកខ្ញុំហ្នឹងយើងសួរថានាងមានឃើញយើងរែកទឹកអត់អូភ្លេចមើលធ្វើម្ដងទៀតទៅមិញលោកធ្វើខ្ញុំមើលមែនភ្លេចមើលទៅធ្វើម្ដងទៀតទៅនាងអង្គុយមើលឬក៏ដេកមើលហាបើភ័យធំធំមើលយើងរែកទឹកម្ដងទៀតរបៀបម៉ែណា
ណែនាងមានឃើញយើងរែកទឹកដាក់ពីងអត់ឃើញច្បាស់ហើយដល់វេនាងហើយរែកទឹកទៅឯនេះចោលសម្រាប់យើងហើយមិនមកស៊ីចែកបោះចោលអញ្ចឹងណែជួយខ្ញុំបានធ្វើអីលោកទេដួលខ្លួនឯងទៅមកបន្ទោសខ្ញុំយ៉ាងម៉េចស្គាល់ឬជាគេធ្វើបាបនៅហើយរែកទឹកសុបាយអត់យើងហ៊ានបោកប្រាស់យើងធ្វើហ៎យើងក្បាលពោះពេកមានបានធ្វើបាបទេតែមកពីលោកមិនឆ្លាក់ខ្លួនឯងតានាងឯងដែលថាខ្លួនឯងឆ្លាតអូយើងភ្លេចគិតនាងឆ្លាតដូចជាម្ដាយនាងអញ្ចឹងដែលចេះរបៀបតាក់យកម្ចាស់ខ្លួនជាស្រីចិត្តងាយនាងក៏មិនខុសពីម្ដាយនាងប៉ុន្មានដែរជាកញ្ចះគេតឈាមគ្រប់ចំនួនជន់ឆ្លៀកគេទៅខ្ញុំបានតែកុំជន់ឆ្លៀកគេទៅម្ដាយខ្ញុំមិនសោះយ៉ាងម៉េចឈឺចាប់ឯងយើងចង់ឃើញនាងមានវាសនាដូចម្ដាយនាងអញ្ចឹងវេទនាគ្មានកិត្តិយសរស់នៅដូចជាស្លាប់យើងនឹងធ្វើឲ្យនាងឲ្យស្គាល់អារម្មណ៍យើងថាយើងឈឺចាប់កន្លងមកយ៉ាងម៉េចអែមបានអង្ចាទៀតបានល្អនៅមានខាងនោះទៀតលោកម្ចាស់លោកម្ចាស់អាចត្រួតពិនិត្យបន្ថែមបានទៀតអូបាច់ទេយើងទុកចិត្តឯងឯងធ្វើការបានល្អណាស់មិនតែធ្វើយើងខកម្ដងខំបងធ្វើការទៅបានលោកម្ចាស់កេសរណៃខំស្កាត់ស្កាន់ប៉ុណ្ណឹងហើយមិនបានអានមកថាជាខ្ញុំកេសរជាបេះដូងរបស់ខ្ញុំរឿងអីដែលថាខ្ញុំចាំដៃកេសរមិនបានអូយឃើញស្មឹកស្មឹកអីប្រកាសសម្ដៅដល់តាយើងហើយកេសរមានការអីមែនបានមករកខ្ញុំទៅយកបែបហ្នឹងលឺសូរសលេងបែបដូរកុបសាររបស់អែមក៏ចេញមកមើលទៅ
ចុះបើវាកំសត់បែបហ្នឹងកែសោផងធ្វើម៉េចចង់មកក្បែរចង់មកស្ដាប់ថាបែបដងហ្នឹងនៅកំសត់ទៀតអត់ហ៊ឹមនៅកំសត់ទៀតអត់ចុះបើនៅក្បែរហើយនៅតែកំសត់បើនៅក្បែរនៅតែកំសត់ទៀតណាក៏បាត់យកមកចាក់ហ្មងណាវាឈប់លោតវាលែងអញការទៀតហើយមិនចឹងណាក៏បាត់អូនេះចាក់ហ្មងអូដាក់មើលមកវាលែងកំសត់ណាលែងលែងកំសត់ហើយគេសួរសន្យាបានអត់ថានឹងមកកណ្ដោខ្ញុំបែបនេះរហូតទៅសន្យាប្លោមែនទៅវិញដែរដៃដូចថ្មចូលមកមកមួយហូបបាយមកអង្គុយអង្គុយមកឆ្ងាញ់ណាស់មួយមកមកចូលមកចូលមកអំផ្លាយលោកប្រុសប្រាប់ថាមិនឲ្យនាងហ្នឹងឆៃបាយហ្នឹងនេះណែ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 ឯងចង់ឲ្យគ្នាដាច់ពោះស្លាប់មែនហ៎ខ្ញុំធ្វើតាមជាលោកប្រុសអំឯងមកខោក្បាលខ្ញុំចឹងខ្ញុំឈឺណាមកអង្គុយមកមួយអង្គុយមកណាហូបអស់ចាប់ទៀតអបខ្មួយហបមួយស៊ីយ៉ាងចិត្តកណ្ណួយចង់ទៅទៅមកពីអបអញខូនមិនបានឆៃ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 មិនកាត់ក្បាលណាហេខ្ញុំឆ្លោតដែរប្រហែលថ្ងៃមកមកទៅអឺមែនតើសុខសិយូហើយហៅមកមើលហៅមកមើលអើអំលែងអស់ហូបអំនេះខាងនេះមើលអូបាច់អើសៃវិញអីយ៉ាចង់ឆៃវិញណាមិនឃ្លានណាធំឆៃក៏បានដែរ
អូនដល់ឆ្នាំសោះក៏ស្រែកដែរកូនស្រីពុកអរសួស្តីយកទឹកមកឲ្យពុកទៀតហើយចាពុកយកទឹកសាំងចាំចាំទីទៀតពុកតាកូនរមើអីហេលោកពុកមីងអ្នកអង្ការណៃណាពេលកូនដើរមកកូនអត់ឃើញទីអីទីសកលដូចនាងនេះបានសំតាដីកន្លែងចឹងហើយអសំឋានៈនេះកូនពុកកែរៃទឹកណាស់មែនទេពុកមែនហើយកូនអូពុកនឹកឃើញកំណត់មួយកូនចង់លេងអីសบายសบายអត់កូនទៅដល់កូនបាក់មើលមុខសិនបើវាភ្ញាក់ចាំកូនមកប្រាប់ពុកវិញណាបាត់ទៅដល់យឺតយឺតនាងហើយចង់ដេកដល់ការទៀតយើងយកនាងមកធ្វើការមិនមែនដេកស៊ីសក់ស្រួលអញ្ចឹងទេណាណាលោកចេះគិតសំបានទេអីចាប់បាញ់មករែងខ្មែងអត់មកធ្វើច្រកពីលទៅចលងណាលោកក៏ឲ្យយកអលីខ្ញុំចង់បរៀនកូនមិនក៏វាជាសិទ្ធិរបស់ខ្ញុំនាងក៏មិនជឿចាលណែឆាប់ក្រោបទៅទៅរែកទឹកឲ្យដាក់គ្រប់ពីងហើយទៅដាំស្លឲ្យអ្នកបម្រើទាំងអស់ឆីទៅទៅលោកឈួតទេរឿងមកកណ្ដោអត់ខ្ញុំធ្វើមិនណែខ្ញុំធ្វើមិនអស់ច្បាប់ព្រឹមផ្សេងមិនប្រើគេធ្វើទៅថ្ងៃនេះជាថ្ងៃរបស់យើងយើងចង់ប្រើតែណាក៏វាជាសិទ្ធិរបស់យើងនាងគ្មានអីមកជំទាស់ទេក្រោកទៅមើលហ្នឹងលោកចាំទុកសិនចុះមែនមែនអូឈ្ងុយហើយឈ្ងុយខ្លាំងទេអង្គឈ្ងុយណាស់ហឹមល្មមណាល្មមអង្គត្រូវម៉េចតែម្ដង
ស់ថៃហើយដូចរៀងឈឺពោះបន្តិចហ៎អ៊ំតាចាចាំអ៊ំមើលចាំទៀតខ្ញុំមកវិញអ៊ំអ៊ំអ្នកជួយមើលសន្លប់ខ្ញុំផងណាអត់អីទេអីចេះពីអ្នកនេះមិនកាអីចេះមិនកាណាបានអ៊ំខ្ញុំសុំសួរអ៊ំរឿងមួយទៅរឿងអីអ៊ំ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 ហើយពេលណាបានអ៊ំយកប្តីពីពេលដែលអ៊ំមានកូនអ៊ំដាក់ឈ្មោះកូនអាចមែនអូនក្បាលមកសួរឲ្យភ្លីភ្លើងអញ្ចឹងអ៊ំលឹងអីចឹងខ្ញុំឈឺហ៎ហើយនេះមកធ្វើស្អីគេមែនអ៊ំតែអ៊ំហេនេះណៃដល់ពេលធ្វើការតោះដៃលឿនលឿនមែនតោះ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 ទៅសិនណាអ៊ំអីវាទេពីអ្នកនេះបាត់ផ្លូវសឡោះខ្ញុំហើយនៅនៅទេដឹងតែឆ្ងាញ់សឡោះហែងអ៊ំសាក់ភ្លួបន្តិចមើលភ្លួបក៏បានដែរចឹងអ៊ំភ្លួបមើលឈ្ងុយយ៉ាឆ្ងាញ់ណាស់អ៊ំអូយអ៊ំប្រៃណាស់ប្រៃប្រៃយ៉ាងម៉េចទៅអ៊ំមកនេះខ្ញុំភ្លក់ឆ្ងាញ់សងអីហើយអញភ្លក់មើលប្រៃណាស់ដូចជាម៉ែរត់ខ្ញុំភ្លក់មិញហ្នឹងទេម៉ែចាក់មហូបលោកស្រីហើយនៅម៉ែចាក់ឯមួយជើងឥឡូវហើយលោកស្រីលោកប្រុសបានប្រាប់ហើយថាលោកចាញ់ទៅក្រៅបាច់ធ្វើមហូបទេម៉ែចាក់នឹងអីគេម៉ែចាក់ហ្នឹងកុំផ្លោយហ្នឹងផ្លោយចាក់ចាក់កេសរមហូបសម្រាប់បើមរាហើយនៅហើយហើយបងទៅពីទៅភ្លក់មើលតែតើអ្នកទីពីររៀងដាក់ខ្លួនមិនដឹងនេះបើហើយអីនេះភ្លក់មើលតើមើលមិនដឹងថាឆ្ងាញ់មិនឆ្ងាញ់អះបានភ្លក់ក៏បានដែរណាចានអ៊ំមើលមកខ្ញុំទៅអីខ្ញុំមិនដឹងរឿងអីណាអ៊ំមានគ្រាន់តែមើលតែលាខ្លួនឯងធ្វើអីខ្លួនឯងធ្វើមើលបងម៉ែអីមិនឆ្ងាញ់ទេឆ្ងាញ់ហើយហ៎ឆ្ងាញ់ចឹងហូបហ្មងទៅចឹងអីហូបបាយថ្ងៃត្រង់មួយសាឡនហ្នឹងហ្មងទៅណយអានេះណយលោកអ៊ំលោកទៅតែនឹងញញឹមនឹងហើយ
េសួរមួយម្ហូបហ្នឹងយាយដៃស្លោឬក៏យកជើងស្លោយកដៃធ្វើឲ្យដៃហ្នឹងមិនត្រឹមតែចេះធ្វើសម្លោទេធ្វើរឿងផ្សេងទៀតក៏ចេះដែរដូចដូចតាប់មិនខ្លាចរឿងបន្លែມັນទៅធ្វើម្ដងទៀតទៅបានតាចង់សម្លាប់យើងហូតធ្វើលឿនលឿនណាមើលស្លាក់មើលស្លាក់នេះដៃដៃអស់សាច់ហើយតិចទៀតណាយកមកយកស្លោហ្នឹងមកត្រេកកូនម្ចាស់បំណុលគេផ្ញើមកគេប្រាប់ថាបើយើងគ្មានមាសប្រាក់សងគេទេគេនឹងយករងដំបាញ់នឹងផ្ទះយើងឲ្យកូនឈរសំលឹងស្ងួនពីចង្អើទូសោកស្ដាយក៏ខ្លាចឈឺស្រមោលតែទឹកភ្នែកនៃតែក្ដៅឈួលយំខ្សឹបខ្សួល